ហើយព្រឹកមិញណាខជើងជ្រូកម្ដងហើយអាងាកនេះបានស្អីស្លស៊ីវ៉ៃ ពុកពុកអញណាអង្គុយរត់នឹករឿងធ្វើម្ហូបមែនទេ អើពុកក៏កំពុងតែអង្គុយគិតរឿងធ្វើម្ហូបហ្នឹងណាមិនដឹងធ្វើម្ហូបអីឆ្ងាញ់មួយថ្ងៃមួយថ្ងៃគ្មានហត់មិនស្អីទេហត់ណាស់អារឿងគិតធ្វើម្ហូបអីហ្នឹង ពុកអញស្ងោងងាំងងកែបទៅ ស្ងោងងាំងកែបហើយបានកែបមកពីណា គឺអញ្ចឹងណាពុកមុនហ្នឹងណាខ្ញុំដើរមកពីចកាខ្ញុំខូនកែបឡើងប្រពន្ធនេះវាលោតផ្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 លោតហើយខ្ញុំដាក់វាផាំងងាប់បាស់ចេញជាគ្រាម វាមិនដែលម៉ែអាណាមានកែបប៉ុណ្្នឹងទេអាអាសហាហើយក៏ប៉ិនខកអញពេកអញចាស់ហើយណាមិនមែនក្មេងហើយឯងបោកបានទេវើយ ខ្ញុំនិយាយមែនណាពុកមកកុហកទេបើខ្ញុំអត់ឃើញខ្ញុំអត់និយាយទេកែបហ្នឹងឡើងប្រពន្ធហ្នឹងមែនណាពុកឥឡូវបើពុកឯងមិនជឿខ្ញុំទៅយកមកឲ្យពុកឯងមើលតែមុននឹងខ្ញុំទៅយកមកឲ្យពុកឯងមើលពុកឯងត្រូវស្លឹកគ្រីស្លឹកក្រូចសាច់ឲ្យហើយមក អីឲ្យអញទៅរកស្លឹកគ្រៃស្លឹកក្រូចសើចឲ្យហើយចុះបែងខកអញអីទៅ អូញ៉ាំអានកុហកទេពុកឯងត្រូវស្លឹកគ្រៃស្លឹកក្រូចសាច់ឲ្យមក អើបើអញ្ចឹងអញទៅរកសុំផ្ទះអ្នកក្បាត់សិនហើយតែខកអញងាប់ឯណា ងាប់អានកុហកទេ វ៉ាក្បាត់ អារីមិនកាយហ៎ អូអញថាមករកសុំស្លឹកគ្រៃស្លឹកក្រូចសើចអញតិចហ្នឹងណា អើតបីហ៎អារីហើយបានមកហូបអីហ៎បានមកសុំលកៃលក្រូចអញហ៎អញសង្ស័យអាហ្នឹងស្ងោជ្រក់មាន់ហ្មង អត់ទេអើយស្ងោជ្រូកមាន់អីអញថាយកទៅស្ងោងងាំងងកែបហ្នឹងណាព្រោះថាកូនអញអាសខាវាថាដើរមកពីចកាវាវាយបានកែបដល់ប៉ុណ្ណេះ ស្អីគេពីមិនដែរម៉ាណាមានកែបប៉ុណ្ណឹងទេហ៎ហើយកុំចិត្តតែកុហកពេកអញមានក្មេងមានដៃហើយកុហកបានទេ អញនិយាយមែនណាអញទៅកុហកឯងធ្វើអីអាសខាវាប្រាប់អញអញ្ចឹងឥឡូវបើឯងជឿងាកញ៉ៃទៅស៊ីបាយទេអញ អើបើអញ្ចឹងចាំអញទៅអញ្ចឹង អើ អេតាំងពីអញកាត់ពីពោះម៉ែអញមកអញដៃឃើញកែបប៉ុណ្ណឹងសោះកែបធំអញ្ចឹងតិចស្លាញ់កែបអត់កើតទេតែងាកហ្នឹងអញត្រូវតែមើលឲ្យបាន យកអង្កែបយកអង្កែបយកអង្កែបអីអត់កើតទេបើពុករត់ឆ្នាំងធំដាំងកែបអត់បានគឺធ្វើមកចៅរត់ទៅប្រាប់ពុកឲ្យរត់ឆ្នាំងធំដាំងកែបសិ រកស្លឹកគ្រៃរកស្លឹកក្រូចសើចរួចហើយអាសខាឯងតែកុហកអញអង្គក់តធ្លាក់ក្អួត ពុក អាសខាឯណាកែបណអញថាហ្នឹងបោកអញបោកអញមែនមិនឯងបោកអញចឹងហ่ะសบายណាស់មែន ឈប់ពុកកុំតន់ចៃយកចៃយកតាមពិតតោខ្ញុំមកវិញណាមិនខ្ញុំបោកពុកឯងទេតែខ្ញុំមកចង់ប្រាប់ពុកឯងថាឲ្យពុកឯងរត់អាឆ្នាំងធំធំប៉ុណ្ណេះមកព្រោះថាអង្កែបយើងធំបើយើងដាក់អាឆ្នាំងប៉ុណ្ណេះដាំងកែបមិនចូល អើយចុះឯងនេះក៏តុងវែងឆ្នាំងវែងម្លេះហ่ะបើដាក់មិនចូលទេកាប់វាចកងចកងដៅ អីពុកបើកាប់ជាកង់ជាកង់มันបាត់រូបរាងអង្កែបយើងទៅមូបាត់ហើយ អើមែនវៃអញទៅទៅអួតប្រាក្បាត់ផងអត់អីទេកូនចាំពុកដើរទៅរកខ្ចីឆ្នាំងអ្នកស្រុកឯងទៅយកកែមកណា បាទពុក អាក្បាត់អាក្បាត់ អានេះឯងទៅណាទៀតហើយ អញថាមករកខ្ចីឆ្នាំងឯងអាធំមួយហ្នឹងណាផ្ទះអញវាអត់មានឆ្នាំងធំទេមានតែអាប៉ិនប៉ិននេះដាក់កែវាអត់ចូលចឹងហើយបានអញមករកខ្ចីឯងហ្នឹងណា អើបើចឹងចាំតិចណៃឆ្នាំង អើអរគុណហើយណាហើយងាកនេះកុំភ្លេចវើយ អើអញដឹងហើយ ឆ្នាំងធំបានមកហើយមិនដឹងថាស្ហាវាយកកែមកនៅទេ ពុកនេះពុកឯងមកវិញហើយ អើអាស្ហាឯណាកែកូន អូអង្កែបខ្ញុំលាងរែពុកនៅក្រោយ អើទៅយកមកពុកដាក់ស្ងោ បាច់ទេពុកទុកឲ្យខ្ញុំជាអ្នកដាក់ស្ងោថ្ងៃហ្នឹងខ្ញុំសុំធ្វើជាកូនល្អពុកឯងចាំតែហូបទៅ មែនទេកូន បាទពុក អូថ្ងៃនេះបានកែបធំស៊ីហើយកូនស្លោឲ្យស៊ីទៀតក្តីសុកចុយម៉ៃក្តីសុកអា អារីអញមកហើយវើយអញខ្លាយឯងបានព្រាមអាជាជាចឹងហើយអញទិញស្នាសមមកកន្លះលីត្រដែរហ្នឹងណា ចុំយាអាអានេះដឹងចិត្តអញទៀតវៃ អើដឹងចិត្តហ្នឹងហើយអារីនិយាយចឹងកែបឲ្យឆ្អិនទៅហ៎ ណោះកូនអញពងស្ងោនៅក្រោយឆ្អិនឡូវហើយ អញពងជាលៀងមាត់ចាំ អើ ពុកពុកឆ្អិនហើយ អូដាក់មកកូនដាក់មក ដាក់មកក្មួយ អាស្ហានឹងមែនកែបឯង ហ្នឹងឯងកែបខ្ញុំហ៎ខ្ញុំក៏ហត់សោះពុកឯងជឿខ្ញុំដែរពីមិនដែរជីដូនជីតាម៉ែណាមានកែលោប៉ុណ្្នឹងហ៎ថាពុកខ្ញុំទៅល្ងងមកជុំងងពួកឯងផ្លើតាមពុកខ្ញុំដែរក៏មិនកុហកសោះក៏ចេះជឿក៏មិនដែរ ម៉ាងាប់សារនោះអញខំទៅជឿគេ មែនតានេះដួយម៉ាស្លាប់នេះអញខំតអថាបានឆ្ងាញ់មាត់អីកែបតាអីចឹងស៊ីអីអញ្ចឹងចឹងអីក្តៅតាអញ ពុកខ្ញុំគ្រាន់តែចង់លេងសើចឲ្យពុកឯងសប្បាយចិត្តតើ អូអាហ្នឹងឲ្យហៅតលេសើចហ្នឹងអើយអញរត់ទៅរកស្លឹកគ្រៃផងស្លឹកក្រូចផងទៅរកឆ្នាំងផងនឹងសំណាងល្អណាដែលអញនេះមិនហៅមិត្តភក្តិអញមកច្រើនបើហៅមកច្រើនណាអញខ្មាស់គេដូចដាវស្រាតចឹង សុំទោសពុកថ្ងៃក្រោយខ្ញុំឈប់លេងចឹងទៀតហើយ ឲ្យច្បាស់តែជប់លេងចឹងទៀតតែលេងចឹងទៀតងាប់ផអញហើយ បាទ កុំបាត់តមាត់អើយពោតចិត្តបានប្រមូលផលទៀតហើយតើតប្រមូលផលកាច់អញទិញរបស់ណាឆ្ងាញ់ឆ្ងាញ់ស៊ីត្មងឈប់ចាញ់បោកអាសង្ហាទៀតហើយនិយាយដល់រឿងអាសង្ហាហ្នឹងមួម៉ៅត្មងវ៉ៃកូនជ្រុកជន់តើហើយជន់ណាគេយកមកចោលហ្នឹង អាសខាឯងថ្ងៃមុនអញបោកអញចាំមើលថ្ងៃនេះអញបោកឯងម្ដង តែប៉ុណ្ណេះគ្រប់ទឹកហើយហឹមអាសខាឯងម្នាក់ម្ដងឯងកូន មកពីរៀនគួរចេះកខកខង អាសខាមកពីរៀនគួរវិញហើយកូន បាទពុកខ្ញុំមកពីរៀនគួរវិញហើយ អើអាសខានិយាយពីថាអញ្ចេះពុកឃើញខ្លួនឯងណាខំប្រឹងរៀនទៅបានជាពុកនេះទិញជ្រូកមួយយកមកអាំងស៊ីលេង ពិតមែនទេពុក អើ ហឹមតែមើលទៅទឹកមុខពួកឯងដូចកុហកកុហកមិនទេ អឺអញទៅកុហកឯងធ្វើអី ហឹមទុកចិត្តមិនបានដែរឃើញពួកឯងនេះចង់សងសឹកខ្ញុំរឿងអង្កែបនោះអី អឺម៉េចឯងគិតថាអញនឹងចរិតដូចឯងមែនអញមិនមែនចរិតដូចឯងទេកូនអញចាស់ទុំសំល្មមហីអញមិនទៅបោកគេអញខ្លាចមានបាប នោះពួកឯងអញញឹមខ្ញុំថាកុហកកុហកមាន វាមិនដែលម៉ាណាគ្រាន់តែអញខ្ញុំកុហកអីអា ចាំបែងខ្ញុំថៃចោះ ចុះបែងអោនមកចិត្តមុខអញហើយមាត់ចុយដូចនោះ មិនដែរមកសុយអញញឹមទេពួកឯងកុហកខ្ញុំណា ថាអញបានកុហកឯងទេឥឡូវបែងមិនជឿអញទៅហៅកតុយមកអាំងជ្រូកស៊ីពីរនាក់ក៏បាន បាច់ទេពុក ឥឡូវឯងជឿអញនៅ ខ្ញុំជឿហើយ អើបើជឿឯងទៅហៅមិត្តភក្តិឯងមកពុកប្រកាត់ភ្លើង បាទពុកហេតែពួកឯងហាមកុហកខ្ញុំណា ថាអញមិនកុហកឯងទេ កតុយអើយអើយកតុយ អាសខាហើយទៅណាដល់ក្មួយ បាទមីងគឺខ្ញុំរកកតុយហ្នឹងហើយកតុយនៅផ្ទះមីង ក៏ទៅនៅផ្ទះតាហើយឯងរកក៏ទៅមានកាអី គឺអញ្ចឹងណាមីងពុកខ្ញុំក៏ឃើញខ្ញុំរៀនបកែហើយគាត់ទិញជ្រូកមួយមកអាំងឲ្យខ្ញុំស៊ី មែន បាទមីង ជ្រូកនឹងវាធំអត់ណាមីងនេះវាហេវដែរ ខ្ញុំលឺពុកខ្ញុំថានេះឡើងប្រប៉ិនពីងនេះហ៎ចឹងហើយខ្ញុំចង់ហៅកតុយទៅស៊ីតែបើម្យ៉ាងចង់ទៅដែរក៏បានដែរខ្ញុំអត់ខាត់ទេ អូបើអញ្ចឹងល្ងាចនេះមីងទៅដែរ បាទមីងអញ្ចឹងខ្ញុំទៅរកកតុយសិន អឺដឹងតែឆ្ងាញ់មាត់ហើយអញអញអូនតែក្លិនជ្រូកអាំងផង អេកតុយអញនៅលេងម្លុកម្លាននៅនេះឯង អឺអញនៅលេងបិលឹកបលោហើយរកអញថាអី អឺគឺអញ្ចឹងណាកតុយថ្ងៃហ្នឹងពុកអញគាត់អាំងជ្រូក អញជ្រូក អឺហើយអញចង់មកបបួយទៅស៊ីដៃទៅអត់ អឺជ្រូកធំអត់ហើយជ្រូកប៉ិតឬក៏ជ្រូកជ័រ អឺសួរដូចឈួតតែអាំងអាំងជ្រូកពិតហើយវាមិនដែលមកណាអាំងជ្រូកជ័រស៊ីអា អឺចាណាដឹងបើអញមើលអារឿងក្រុមកូនខ្មែរនោះអាមួយនោះវាយកជ្រូកដីឥដ្ឋអាជ្រូកជ័រហ្នឹងយកអាំងស៊ីហើយមុខវាជ្រៀងឯងណា អឺក្នុងរឿងគេចេះតែសំដែងឲ្យកប្លែងនៅក្រៅដែរមានអញ្ចឹងហើយឥឡូវល្ងាចហ្នឹងឯងចាំទៅណាអញក៏បាន5ម៉ែរួចដែរពុកអញថាជ្រូកនឹងធំណាឡើងប្រពន្ធពីងផ្ទះឯងហ៎ឯងកុំភ្លេចទៅផងណា ដឹងហើយចាំអញទៅ អូយពុកយូរម៉េះ អាសខាមិនអីកូនឯងទៅហៅមិត្តភក្តិឯងរួចនៅ ខ្ញុំទៅហៅរេពុកខ្ញុំហៅកតុយមួយហៅម៉ែកតុយមួយ អាសខាមីងមកដល់ឯក្មួយ អាថាអញតាមម្ដងដែរហើយអញនឹងម៉ាក់អញអត់ហ៊ានស៊ីអីទេទុកពួតតនេះទុកស៊ីជ្រូកឯងណា សុំមួយតទឹកមីងកុំហ៊ានផឹកដែរខ្លាចស៊ីបានតិច បាច់ភ័យឯងមីងព្រោះពុកខ្ញុំមកគាត់អាំងជ្រូកធំមកអាំងឡើងប្រពន្ធពីងហ៎ពេលណាពុក ម៉ែណៃកូនបើចឹងចាំតិចណា មីងចាំតិចណា អាសខានេះជ្រូកឯងហ៎ អឺអាសខានៅម៉ែជ្រូកឯងហ៎ មែនអាសខានៅមែនជ្រូកឲ្យហើយ MC ហ៎ ពុកក្រែពុកឯងថាជ្រូកពិតអីមិនបានជ្រូកជួវិញមិនបានពុកឯងបោកខ្ញុំអញ្ចឹងហ៎ពុក អញបោកឯងហ្នឹងហើយ តែបោកខ្ញុំពុកឯងដឹងអត់ថាធ្វើអញ្ចឹងខ្ញុំខ្មាស់គេ ចុះពេលឯងបោកអញឯងមានដឹងអត់ថាអញខ្មាស់គេហាម្ដងម្នាក់អីកូន អាសខាហៅអញមកស៊ីជ្រូកជ័រអត់កំណត់ទាំងកូនទាំងឪតកូនទៅផ្ទះយើងវិញ ចាម៉ែគ្រួសារស្អីអញ្ចឹងឈួតឈួត ចុយឌីលអញ ណាសំមុខទៅពុកឯងមកពីពុកឯងនោះលេខសាច់ខុសតំណង ចុះឯងលេខសាយអត់ខុសតំណងអីអញក្បាលមកជ្រូកឥឡូវ ជ្រូក